ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្តបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាជិតដល់ថ្ងៃចូលឆ្នាំប្រពៃណីខ្មែរបាទព្រះនាងតូចនរោត្តមចេណាចេញបទតាលុងផ្ដាំស្នេហ៍បាទជូនបងប្អូនខ្មែរស្ដាប់កំសាន្តបាទបាទប្រិយមិត្តជាច្រើនបានបាទជ្រាបរួចមកហើយថាបាទពីទឹកដមសំឡេងដ៏ក្រអួនក្រអៅរបស់ព្រះនាងតូចនរោត្តមចេណាបាទតាមរយៈបទចម្រៀងជាច្រើនកន្លងមកដោយព្រះនាងតូចបានធ្វើការបង្ហោះបាទនៅវីដេអូជាបន្តបន្ទាប់លើបណ្ដាញសង្គមរបស់ព្រះនាងបាទមានទាំងប្រព័ន្ធ Facebook និង YouTube ផងដែរបាទទឹកដមសំឡេងដ៏មានមន្តស្នេហ៍របស់ព្រះនាងតូចបានអង្រួនបេះដូងមហាជនបាទពិសេសគឺ Fan Fan របស់ត្រង់ផ្ទាល់បាទឲ្យលងជាមួយនឹងសំឡេងដ៏សែនពិរោះរណ្ដំអមជាមួយនឹងកាយវិការទន់ភ្លន់បាទក្រមិចក្រមាមទៅតាមបទចម្រៀងដែលព្រះនាងតូចបានធ្វើការបកស្រាយបាទជាក់ស្ដែងនៅថ្ងៃនេះបាទព្រះនាងតូចនរោត្តមចេណាបាទទើបតែបង្ហោះនៅវីដេអូចម្រៀងថ្មីមួយបទទៀតបាទរបស់ត្រង់លើបណ្ដាញសង្គមដែលម្ដងនេះព្រះនាងតូចបានជ្រើសរើសបាទយកចង្វាក់ទលុងមកធ្វើការបកស្រាយអមជាមួយនឹងក្បាច់រាំយ៉ាងស្រស់ស្អាតពីព្រះនាងផ្ទាល់តែម្ដងបាទដើម្បីអបអរសាទរឆ្នាំថ្មីប្រពៃណីខ្មែរបាទនៅខាងមុខនេះព្រះនាងតូចក៏បានបង្ហោះនៅវីដេអូបទចម្រៀងថ្មីរបស់ត្រង់មានចំណងជើងថាតាលុងផ្ដាំស្នេហ៍បាទដែលបកស្រាយដោយព្រះនាងនិងលោកអង្គសកុណារងបាទនៅក្នុងបទចម្រៀងបែបតាលុងមួយនេះបាទបានធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងបាទពីទឹកដមសំឡេងរបស់ព្រះនាងព្រោះថាសំឡេងរបស់ព្រះនាងអាចបត់បែនបានគ្រប់កលៈទេសៈបាទមិនថាបត់មនោសញ្ចេតនាឬក៏បត់ចង្វាក់រាំវង់បាទគឺព្រះនាងតូចបាទធ្វើបានល្អឥតខ្ចោះតែម្ដងបាទបាទជាមួយគ្នានោះផងដែរបាទក៏មានបងប្អូនជាច្រើនបានចូលមកខមមិនបាទសរសើរអំពីព្រះនាងបាទនិងលោកអង្គសកុណារងថាពិរោះខ្លាំងណាស់បាទក្នុងចង្វាក់តលុងមួយបទនេះពិតជាស្រស់ស្អាតណាស់ព្រះនាងតូចស្រស់សោភាបាទស្រស់សង្ហាទាំងពីរដួងបាទពិតជាស្រស់ស្អាតណាស់បាទព្រះនាងតូចចេណារបស់ខ្ញុំបាទពិតជាពិរោះនិងស្រស់សោភាណាស់បាទព្រះនាងតូចចេណាស្រឡាញ់និងចូលចិត្តបទចម្រៀងរបស់ព្រះនាងណាស់បាទពីរោះណាស់ព្រះនាងបាទហើយព្រះនាងស្រស់ស្អាតណាស់បាទបាទនេះគឺជាបាទការខមមិនបាទរបស់មហាជននិង Fan Fan របស់ព្រះនាងតូចបាទបាទព្រះនាងតូចពិតជាមានសម្លេងបាទទឹកដមបាទពីរោះក្រអួនក្រអៅពិតមែនបាទហើយសម្លេងរបស់ព្រះនាងគឺបត់បែនបានគ្រប់ស្ថានភាពទាំងអស់បាទទាំងបទមនោចេតនាបាទបន្ទរំពងបន្ទកន្ទ្រឹមបាទគឺបានចប់បាទហើយកាយវិការទៀតសោតបាទគឺក្រមិចក្រមើមបាទគួរឲ្យស្រឡាញ់ណាស់បាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណ So, grow up later.